សួស្តីសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាមកទៀតហើយចុងភៅធម្មតានេះនេះនេះបានទឹកគ្រឿងទឹកគ្រឿងទឹកគ្រឿងចាំបាច់ត្រីណាធម្មតាគេធ្វើត្រីទក់ហើយរស់ហ្នឹងតែនេះត្រីតែខ្ញុំមកធ្វើទៅផ្សារឃើញត្រីតែល្អណាស់ទិញបន្លែទិញលក់មកស្រេចមានតកួនមានត្រំមានតសក់មានស្ពៃ ហេអាអឺត្រាប់ហើយត្រាប់ត្រាប់ក្រគូផងត្រាប់ត្រាប់ពំមន់ផងនេះនេះត្រីចាប់ផ្ដើមលៀងត្រីចាប់ផ្ដើមលៀងត្រីត្រីហ្នឹងក៏ពិតទិញឃើញត្រីច្រើនហ្នឹងមិនចូលមកធ្វើទាំងអស់ទេត្រីដៃធ្វើត្រីតែពីរទេហើយយកអាធំធំមកធ្វើត្រីដៃណាត្រីដៃហ្នឹងត្រីដៃរឹង លាងឲ្យស្អាតទៅតែនេះលាងទុកអឺយកតែពីរទេលាងយកមកធ្វើដោយសារវាធំធំពេកណាលាងឲ្យស្អាតលាងជ្រៀងអិលលាងអីឲ្យស្អាតហើយលាងពីពីទឹកត្រីណាត្រីត្រីទលេមិនធម្មតាទេឃើញទេធំធំល្អណាស់នេះចិត្តត្រាប់ចិត្តតកូនចិត្តអីស្រេចនេះមកអេហ្មងទឹកគ្រឿង ហើយណាបើសិនណាឃើញនឹងមកពេញចង់ញ៉ាំហ្មងទឹកគ្រឿងហ្នឹងណាចាប់ផ្ដើមលំលីងគ្រឿងហើយមានខ្ទឹមខ្ទឹមក្រហមទៀតណាលីងគ្រឿងលេម្ទេសជាមួយខ្ទឹមសម្ទេសយើងចង់ដាក់ហឹរបន្តិចក៏បានដែរនេះត្រីត្រីតែពីរណាពុកម៉ែបងប្អូនត្រីតែពីរទេក៏តែមើលនេះត្រីធំធំល្អទៀតណាកាត់ក្បាលវាចេញឡើងមកអីហ្មង ឆ្អិតឆ្អិនឡើងហើយត្រីប៉ុន្តែអាពេលស្ងោរនេះយើងដាក់អំបិលតិចម្សៅស៊ុបតិចដើម្បីឲ្យវាចូលជាតិជាមួយទឹកហ្នឹងណាចិត្តឆ្អិនហើយត្រីហ្នឹងក៏ពិតថាតែងដែរហ្នឹងវាមិនសូវជាឆ្អិនប្រហែលទេតែអាខ្ញុំត្រូវពេលបេះវាមកវាសូវឆ្អិនទេយើងញ៉ាំឃើញទេវិញដើម្បីថាទឹកត្រីហ្នឹងតែងដែរហ្នឹងក៏ជាតិទៀតនេះគ្រឿងយើងធ្វើមិញហ្នឹងយើងបុកមានម្ទេសមានអាខ្ទឹមសហើយនិងខ្ទឹមអានេះត្រូវបុកវាដើម្បីឲ្យវាចូលជាតិយើងលាយជាមួយត្រីហ្នឹងណាមកអីមកនិយាយរួមតាំងតែឃើញណាចង់ញ៉ាំនេះត្រីឆ្អិនហើយចាប់ផ្ដើមបេះបេះយកសាច់វាប៉ុន្តែបេះទៅវាលីឆ្អឹងណាដែរធ្វើបេះឆ្អិនចេញខំពេលញ៉ាំទៅជាពាក្យកមកហើយបេះហើយកងសាទៅតែតែងទៅនឹងល្អតែតែងទៅលេណាមិនធម្មតាទេវណ្ណកោមកសាច់វាឡើងលឿងងងចាំមន្ត្រីតលេគេចូលចិត្តញ៉ាំគេចូលចិត្តទិញមកអុបអុបពុបតែវាមានឆ្អឹងខ្លះដែរនោះឆ្អឹងដោយឆ្អឹងអឺព្រួយវាហ្នឹងទៅបេះចេញទៅបេះចេញនេះបេះរួចហើយបុកមកនេះបុកឲ្យវាម៉ត់បុកហ្នឹងក៏ពិតពេកបុកពុះទៅវាមានឆ្អឹងមកខ្លះខ្លះដែរដែរយើងយកឆ្អឹងវាចេញកុំឲ្យវាជាប់ដល់ហ្នឹងតែជាប់ដល់ហ្នឹងញ៉ាំដែរស្លាកកបដ ாய் ដល់កមកតបាល់ពេញត្រីដែងពីរវ៉ាណាទឹកគ្រឿងហ្នឹងចិត្តកន្លះឆ្នាំណាមិនធម្មតាទេហើយបុកនេះបុកបុកហើយបុកបុកបុកហើយនឹងមាត់តិចតើអេចាប់ដើមអាទឹកត្រីមិញហ្នឹងយើងកុំចោលវាទឹកត្រីទឹកត្រីជាតិហ្មងឥឡូវយើងចាក់ចូលមកនេះតែស្អីឆ្អិនបេះឆ្អិនចេញចាក់ចូលមកទឹកបាញ់ទេចាប់ផ្ដើមលីគ្រឿងបន្ថែមទៀតអូនិយាយថាឃើញកលិតទឹកមាត់ដែរទឹកគ្រឿងនេះអាទឹកគ្រឿងចាំបាច់ជាមួយត្រីណាមកអេមតមកហើយអានេះនៅតាមស្រុកស្រែអីមិនស្រុកស្រែទីក្រុងក៏ចូលចិត្តញ៉ាំដែរនេះនៅតាមស្រុកស្រែក៏ចូលចិត្តបើចំពោះខ្ញុំវិញចូលចិត្តណាស់ទឹកគ្រឿងជ្រលក់ បន្លែធម្មជាតិមានលឹកបាសមានទ្រាប់ពីលេចណានេះចាប់ផ្ដើមស្ងោរទ្រាប់ហើយនឹងតកូនបើបងប្អូនខ្លះគាត់អត់បានស្ងោរនេះគឺចូលចិត្តញ៉ាំទាំងឆៅតែពួកខ្ញុំអត់ទេខ្លាចតកូននឹងមិនមិនរីកដូចผมអានេះមានតែដាក់ស្ងោរតែហ្មងទៅដើម្បីឲ្យស៊ូនេះឆ្អិនឲ្យស្រេចនេះស្ទៀងផ្សំគ្រឿងតាមបែបរបស់យើងយើងចង់សាបក៏បានចង់ប្រៃក៏បានទីសងយើងផ្សំណានេះគុណពុកម៉ែបងប្អូន។